លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហ័សនេះបានបញ្ជាឲ្យកងទ័ពដែលស្មោះស្ម័គ្រនឹងរបបរបស់លោកត្រូវត្រៀមខ្លួនកំទេចចោលកងកម្លាំងទាំងឡាយណាដែលប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកដែលកើតចេញពីការបោះឆ្នោតប៉ុន្តែសហគមន៍អន្តរជាតិចាត់ទុកការបោះឆ្នោតកន្លងទៅជាការបោះឆ្នោតคล้ายៗបទបញ្ជារបស់លោកហ៊ុនសែនធ្វើឡើងក្នុងពិធីប្រារព្ធខួប20ឆ្នាំនៃការបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទក្នុងរាជធានីភ្នំពេញកាលពីព្រឹកមិញនេះលោកហ៊ុនសែនបានបញ្ជាក់ថាកងទ័ពទាំងឡាយណាដែលប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកបច្ចុប្បន្ននេះគឺជាមុខសញ្ញាដែលត្រូវកំទេចចោលដោយមិនអនុញ្ញាតឲ្យមានកម្លាំងណាមួយធ្វើរដ្ឋប្រហារទម្លាក់លោកដោយកាលពីសម័យសង្គមរាស្ត្រនិយមរបស់ព្រះបាទនរោត្តមសីហនុដែលជាព្រះប្រមុខរដ្ឋដែលត្រូវបានកងកម្លាំងទ័ពសេនាប្រមុខលន់នល់ធ្វើរដ្ឋប្រហារកាលពីថ្ងៃទី18ខែមីនាគ្រិស្តឆ្នាំ1970មិនតែប៉ុណ្ណោះលោកហ៊ុនសែនបានទទួលស្គាល់ថាលោកពិតជាបានរៀបចំពង្រឹងអំណាចនិងកម្លាំងទ័ពក្នុងដៃរបស់លោកដើម្បីបន្តអំណាចតទៅទៀតផងដែរដោយមិនខ្វល់ពីអ្នករិះគន់នោះឡើយក្នុងក្បួនត្រួតពលនៅព្រឹកនេះរូបថតរវាងលោកហ៊ុនសែននិងកូនប្រុសច្បងរបស់លោកគឺលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតហាក់បង្ហាញអំពីហាក់ដូចជាបង្ហាញពីឥទ្ធិពលអំណាចត្រកូលរបស់គ្រួសារត្រកូលហ៊ុនផងដែរស្ថាបនិកអង្គការមេដាធម្មជាតិលោកអាលេហានដ្រូហ្គុនសាឡេសដេវីតសនបានយករូបថតឪពុកម្ដាយមាស5និងកូនផ្កាយមាស3ទៅបង្ហោះលើបណ្ដាញសង្គមថាសូមស្វាគមន៍របបកុម្មុយនីសកូរ៉េខាងជើងនេះជាលើកទី1ហើយដែលលោកហ៊ុនសែនព្រមមានកំទេចកម្លាំងទ័ពដែលប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកស្របពេលស្ថានភាពនយោបាយក្នុងប្រទេសកំពុងឡើងកម្ដៅខ្លាំងហើយហាក់ដូចជាថាកងកម្លាំងទ័ពផ្ទៃក្នុងនៃរបបរបស់លោកហ៊ុនសែនមានអ្នកមិនពេញចិត្តចំពោះការដឹកនាំរបស់លោកកាលពីពេលកន្លងទៅនេះលោកហ៊ុនសែនធ្លាប់បានព្រមមានកំទេចបកប្រឆាំងចោលព្រមមានកំទេចសង្គមស៊ីវិលក្រោមការចោទក្នុងគម្រោងធ្វើបដិវត្តន៍ពណ៌